chùm anh ấy mà tô mà ai kì ọt mình khơi stop mình ấy chẳng anh ấy tao ọt stop chẳng chỉ chút năng cái bọc cái còi mà ta lúc bóc cái thỏi say hả ôi thun á tại bong sải ôn thun một phần na có mình bánh hay sập bongได้ มาเลย ฮะ ทนไง ทนบองทนของ ขยมชั่วโมงทานน้ำนมในชนะปีปอนมาเพย์ประมวยนี่ขยมปัญญาจัดครุนไอท่านังคัดคอมทัวกาเงี้ยครุบแบบยากดับไปไอเมียนจำโนตรงปอนเลียดลาดับไปอนุญาตในครุนไอเมียนชั่วโมงนังขนมใบจี้มหาสถัยปีพบโลตาลุก โอนเพราะโอนเปิดเจียมมนุษย์เมียนมหาจิตาในการตั้งเจ็ดขบวนแมนทำไมมันจะเป็นนี้โอนเจียสันเดซอกกับปัตเตอร์ไทยกระไรโอนประกอบจิตจุกใจบ้องการเป็นน้ำร้อยก็เจียสันเดซอกได้ปัตเตอร์เป็นนี้บ้องคลายเป็นจีนเมียนแต่เมียนตรอสบารอสปอนเดลาแต่ให้เจเตอร์ในการตอบสนองในการตั้งใจระบบโอนบ้องเมียนทำเป็นการบุยจำนวนดับใบจูนโอนจีการเลือกตึกจัดกระโดดจีการเอาสไลด์จีบเพียบประจำทั้งไงออกคนแต่ตัวยกเตอร์โอนนะแต่ตัวยกเตอร์พอบอกเอาเลยจังโอนกุมยกแต่ใจเวียบได้ประดานะโอนเตอร์เรียนเจ๊ยกเลยเตอร์บังการเลยบัดซันจีโอนอาจจะเฟิร์บ้านโอนในคล้ายแต่จีนเมียนด้วยจีบองจังปรำโรยเอายืงยกแต่ใจเวียบได้ประดาเราใจเวียบตรำเตาถือเธอไม่เมียนปรำโรยเรียลผู้เราซีไอเมนี้ดับวิดีโอนี้เอาจบมุ้ยกลมตัวติ้งใบสรุปติ้งมันบานดีปีกลมติ้งจังปืนก็ติ้งมันบานได้ใบติ้งสกอร์กรอบ ตาลุกโอ้ทุนนะแต่บองสายโอนทุนmột phần na có mình bánh hay sập bongได้ มาเลย ฮะ ทนไง ทนบองทนของ ชาไหนพร้อมหอยออนจีให้นะปอนจังตะกนเขาเอง cho anh miên bong chi hay này trong chi kia tiệt จิ้มภาษามาโต้น้ำโต้ลบไอ้นัง anh chụp sải bong miên anh anh gì chẳng ออนน้ำมันกับเธอแกน่ะใบปอนั่นหนังขมาแกจังหวะแกเมื่อมาขบขณี tầng vơ tầng on anh cứ mau bị bong sải nhận anh nè บอสลายออนหอมาโต้ออนจีของไอ้มาจัง còn anh trong ban mà tôi chi là thơ ca luôn anh mến นั่งไหน bong tôi miên lười cướp บังโลเต๋อ bong luôn nè nè น้ำฮาเรียบออนทอยพ่อเหรอ พอทำไหม เก็บพ่อท่าออนเป็นจำบัตรเถอประดำกอประโจรวมไม่เตะด่าตายกับ3 ตียังมาโตมันจีมอง vậy mới đi lên ใหญ่แม่น chẳng bong ai bong luôn mà tôi anh chi ba này chẳng à bong chụp po này anh chẳng kia đây và té một đường dương từ bong luôn mà tôi nó bong từ po này anh từ đây nè pro ấy ở trong anh đã khởi anh chi trương nè anh chi trương chia มา lớp ban tôi mấy đó ơi ok chẳng các bạn dương bằng hai cái đây sả lanh ấy cái khơi cục kia យើងជួយសម្អាតម៉ូតូគេយ៉ាងទៅម្ចាស់គេឃើញគេស្រឡាញ់ពេញចិត្តគេឲ្យលុយធីបយើងខាងក្រៅថែមទៀតណាជុំអានេះម៉ូតូមកអីគេអត់មានឃើញ stop មានអីចឹងអានេះតើអត់ stop ចឹងជិះជប់នឹងគេបុកពីក្រោយមកតាលុក บล็อกถอยใช่ฮะไม่แบบบล็อกกูยังจัง អូខ្ញុំបុកម៉ូតូតើយើងស្មានម៉ូតូមិញហ៎ เหมือนนึกเป็นเหมือนนึกมาบ้องมาโต้ไหม អីអាណាគេដឹងមិញមើលពីក្រោយមិញស្មានគូដាក់កុបពីធំដូចគ្នា สกอปปี้ไหมเหมือนนึกเป็นเหมือนนึก ហុចចុះមនុស្សអីក៏មកចតាត់ចតោអីកន្លែងខ្ញុំរៀបម៉ូតូចឹង ไหนยังมาบล็อกเจอทางยังแม่บล็อกนั่งบ้าน អេវាបានទេបានទេប៉ុន្តែចឹងគេច្រឡំចឹង ให้มาโต้มากันนะมาโต้บล็อกมาบล็อกกูยังไง មកពីថាកកូតយើងមកដាក់ក្បែរកកូតម៉ូតូធ្វើអី โอ้ยภายในกูไอ้ขวานั่งไง អើយមកថាភ្នែកខ្ញុំខ្វាក់ចុកគូតនេះអីហ្នឹងមិនក៏មិនមើលភ្នែកផង เหมือนนึกเป็นเหมือนนึกมาบล็อกหน้ากูเก๋ កាង ประหยัดนะประหยัดยังประดังนะ ប្រដងពីបាត់អី ពីបាត់ព្រៃមកប៉ះកូនខ្ញុំហ្នឹងលុកលាន់ខ្ញុំហ្នឹង អត់ទេអត់ប្រដងពីបាត់ហ្នឹងទេប្រដងពីបាត់មួយទៀត ពីបាត់ស្អី ប្រដងពីបាត់បងមិនចេះដើរលេងមិនចេះផឹកស្រាក៏មិនចេះជក់បារី តែនេះដូចឡាប់ឡាប់មិនអីថ្ងៃក្រោយប្រយ័ត្នប៉ះខ្ញុំតិចខ្ញុំប៉ុណ្ណឹងណាបងនិយាយថាហាងហ្នឹងមិនមែនបងលួសស្រួល dây mà ngay hai ớt dối nó mà xoạt đây cho ba mày ta cả hang mà to mà hai liêm đi cái thằng mông luôn xua chiến kê alo vô klan nữa vô klan thế អត់យល់ ớt dối biết anh rút mông mà tôi nó ngọt nó ngon tới dây mà ngay hay gì ớt dối បើខ្ញុំទៅបាំងរំតោហាងគេអត់ស្រួលផងដាក់ម្ដាយជាប់ផង anh nó ớt xua hang kê tại hang mà hai liêm đi cứ bị xua vô lót nhiều kê mò cứ than đi cứ chưa chùm nó tìm môi bọc kê đã chộp vô mà tôi vô tụi chi mà em mong ចឹងហ៎ vô klan thế hello vô klan thế comment mới vô klan thế យល់ bà tha vô tiết ảnh rút bụng mà tô nó lại ngọt nó ngon tới អូមកកុំយល់ហើយ bà vô hai tờ xua mà cha hang ngồi căn tờ vô mà តោះ
បងរៀបសួរបង ចាជិបសួន នៅណៃទៅខាងនោះអូខេបងស្រីគាត់គឺជាម្ចាស់ហាងម៉ូតូមហាលៀបតែម្ដងណាអូន ចា បាទបងគាត់អត់ជឿហ្មងខ្ញុំព្យាយាមបញ្យល់គាត់សួរតែយល់អត់យល់ខ្លះទេគាត់ថាអត់យល់ទេខ្ញុំសឹងតែបោកក្បាលនឹងម៉ូតូនឹងងាប់នឹងហ្មងតា កូនបងមកបងជួយបញ្យល់គាត់ បាទជួយបញ្យល់គេយកបង អូននិយាយនេះមិននិយាយតែមាត់ទេអូនឯងមិនថាអូនឯងមិនថាអ្នកដទៃទេសូមអញ្ជើញមកនេះជាជំរឿនទី1និយាយទៅអូនឯងទៅហាងគេញ៉ៃមានន័យថាអូនឯងនាំតែខូចក្រេតទេមកដល់ឲ្យអូនឯងមានប្រាក់ចំណូលចាប់ពី$150ឬ$60,000រៀល បាទ កាន់តែឯកសារពីស្រុកឯងអត្តញ្ញាណបានធ្វើកុសលធានាថាអូនឯងយកបន្តបានជិះ យេ ស្រួលណាហ្នឹងខាងស្រួលងាយហ្មងអត់និយាយស្មុគស្មាញច្រើនទេ បាទ បើសិនជាមាននិខិតប្រាក់ខែជាប់មកជាមួយតែបើអត់ក៏អត់បញ្ហាដែរធានាថាយកបន្តបានជិះឲ្យតែមានប្រាក់ចំណូលដោយតែខ្ញុំរៀបរាប់ហ្នឹងហើយឥឡូវមានកម្មវិធីពិសេសមានមួយទៀតអូនណា បាទ មានន័យថាសម្រាប់បងដែលបងមរួមប្រភេទម៉ូតូអាសង់ ហ្នឹងហើយក ូពី ប៊ីតនិយាយទៅដាក់ឯកសារដកម៉ូតូហើយគាត់នឹងបានប្រម៉ូសិន200ទៅវិញភ្លាម វ៉ាវឃើញអត់បងប្អូនបាទបងលួចស្រួលហើយទទួលបានអ្វីដែលពិសេសចេញពីហាងម៉ូតូមហាលៀបទៀតអញ្ចឹងកុំភ្លេចមកហាងម៉ូតូមហាលៀបទាំងអស់គ្នាហើយបងមានអីគេទៀតអត់បង អញ្ចឹងបញ្ជាក់គាត់ទាំងអស់គ្នាថាធ្វើបាន200បងចង់ដឹងឲ្យគាត់ឆាតចូលពេកឬតាក់តងតាមលេខទូរស័ព្ទដែលមានហ្នឹងណា បាទ និយាយទៅលក្ខខណ្ឌនៅតែដែរកាន់តែឯកសារពីស្រុកមកអតាញ៉ាំបានធ្វើកុសលហើយអ្វីសំខាន់បានផ្លាលេខពេញហ្មងណាបង វ៉ាវ កាដូជាច្រើនទៀត ហ្នឹងហើយបងប្អូនអាចឃើញក្នុងវីដេអូនេះហើយកាដូក៏យើងមានហើយយើងនឹងមានបបលកងហ្នឹងបង មាននៅតែមានធម្មតា បាទយើងមានបបលកងយើងមានថែមជូនអីរង្វាន់អីគឺថាច្រើនតែម្ដងបងប្អូនអាចឃើញក្នុងវីដេអូនេះហើយមិនតែប៉ុណ្ណោះក្នុងវីដេអូនេះបងប្អូនក៏ឃើញជាមួយនឹងម៉ូតូដែលថ្មីស៊េរីណាក៏មានដែរមិនថាម៉ូតូតូចម៉ូតូធំម៉ូតូអង្គយ៉ាម៉ូតូចកលេខមានទាំងអស់តែម្ដងបងប្អូនឃើញ model របស់យើងគឺថាថតជាមួយម៉ូតូមួយគឺថាស្អាតខ្លាំងណាស់អញ្ចឹងបងប្អូនដែលត្រូវការម៉ូតូយកទៅរកស៊ីយកទៅធ្វើការកុំភ្លេចមកបងលួចម៉ូតូនៅហាងម៉ូតូមហាលៀបគឺធានាថា the best តែម្ដងត្រូវអត់បង មែនហើយ2026អូនបានជិះម៉ូតូចាស់ដែលថាឧទាហរណ៍បើសិនជាបងដែរផ្នែកដឹកជញ្ជូនឬទៅរកស៊ីឬទៅធ្វើការម៉ូតូនិយាយទៅម៉ូតូចាស់យើងគិតទេថាធ្វើដំណើរក៏ពិបាក ហ្នឹងហើយខូចច្រើនអីច្រើនអញ្ចឹងទៅបាទ ហ្នឹងហើយអញ្ចឹងយើង2026ផ្លាស់ប្ដូរទាំងអស់គ្នាណាបងទាំងអស់គ្នាដើម្បីរកស៊ីដើម្បីទៅធ្វើការឲ្យទាន់ពេលវេលាទាន់សភាពការទាំងអស់គ្នាណាបង ហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានម៉ូតូកុំភ្លេចមកហាងម៉ូតូមហាលៀបទាំងអស់គ្នាណា